Soloke ចេញទៅទៀតបងប្អូនទាំងគ្នា S530 បងប្អូនទាំងគ្នាអានេះជ្រៀងព្រោះណាបងប្អូនទាំងគ្នាចាំមិញខ្ញុំហាយប្រអប់ឲ្យបងប្អូនទាំងគ្នាមើលហើយយើងទទួលបាន micro មកគូហើយនឹងខ្សែស្ពាយមួយបងប្អូនទាំងគ្នាបងប្អូនទាំងគ្នាគឺជា Soloke S530 version 2026ដែលវាយផ្លាក USA បងប្អូនទាំងគ្នាបាទអានេះនិយាយទៅកម្លាំងខុសពីអាមុនបងប្អូនទាំងគ្នាអាមុន120វ៉ាត់អានេះ150វ៉ាត់បងប្អូនទាំងគ្នាទីច្រឡំណាបាទអញ្ចឹងយើងបើមើលបងប្អូនទាំងគ្នាស្អាតណាស់ហើយជ្រៀងព្រោះមែនតើមួយឈុតនេះតែ79ដុល្លារកម្លាំង150វ៉ាត់បងប្អូនគ្នារត់បានទេបងប្អូនទាំងគ្នា150វ៉ាត់តម្លៃតម្លៃ79ដុល្លារអូស៊ីបាទជាមួយ micro មកគូបងប្អូននេះ micro វាស្អាតមែនទែនហើយស្អាតបងប្អូននេះបាទ micro វាជ្រៀងព្រោះអានេះស្រូបមែនទែនហើយជ្រៀងពីរោះមែនទែនបងប្អូនគ្នាមាន echo ហើយមាន reverb ទៀតមុខងារ AE បងប្អូនគ្នាមុខងារបិទសលេងបងប្អូនគ្នាហើយមាន EQ ប្ដូរបាន2សលេងបងប្អូនគ្នាសម្រាប់ Soloke គឺវាប្ដូរបាន2សលេងនេះបងប្អូនគ្នាខ្ញុំឲ្យគ្នាមើលខាងក្រោយបងប្អូនគ្នាឡៃរុនសាក់ចេញចូលគេចិត្តតែសួរច្រើនឥឡូវយើងបើកឲ្យមើលតតែម្ដងមកមកថាអស់សង្ស័យឥឡូវយើងបើកមកអុយបាក់បើកដោយសារតែប្រព័ន្ធការពារទឹកវាគឺវាល្អពេកអញ្ចឹងវាបើកពិបាកតិចហើយបាទនេះមានរុន6.5មីលីម៉ែត្របងប្អូនគ្នាអាចយកទៅសាកទៅយកដាក់ហ្គីតាអក solo យកច្រៀងបានបាទអូហ៊ីអានេះបញ្ចូលថ្មទូរស័ព្ទក៏បានដែរបងប្អូនគ្នានេះរូបរាងវាស្អាតមែនតើហើយច្រៀងព្រោះបងប្អូនគ្នាបាទ150 150វ៉ាត់តម្លៃ79ដុល្លារ150វ៉ាត់តម្លៃ79ដុល្លារ150វ៉ាត់តម្លៃ79ដុល្លារតម្លៃ79ដុល្លារកម្លាំង150វ៉ាត់តម្លៃ79ដុល្លារកម្លាំង150វ៉ាត់បាទអើយអេមែនតើបងប្អូននេះមកពាក់មកក្រុមមកគូអាចស្ពាយទៅបានទេអានេះបងប្អូនទាំងគ្នាតម្លៃវាធូរជ្រៀងព្រោះឲ្យលឺខ្លាំងហ្មងបងប្អូននេះអាចទិញយកទៅដាក់អីទិញយកទៅចូលឆ្នាំខ្មែរទិញជូនលោកយាយលោកតាក៏បានដែរជូនពុកម្ដាយបាទអេមែនតើអឺប្រសងអាចជីវយកទៅសូត្រធម៌ក៏បានដែរអែម so okay នេះអែមែនតើ